សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាស្ដាប់ហើយរំជួលចិត្តក្មួយស្រីឲ្យអ៊ំសុំទឹកល្ហុងដែលគេញ៉ាំហើយបានទេស្រាប់តែម្ចាស់ហាងថាអត់ទេពូអង្គុយចាំបន្តិចសិនទៅបាទការសាងអំពើល្អនៅក្នុងសង្គមដោយជួយអ្នកខ្វះខាតនៅពេលដែលគេកំពុងតែត្រូវការឲ្យយើងជួយគឺពិតជាទង្វើដ៏ល្អប្រសើរមួយដែលមិនអាចកាត់ថ្លៃបានប្រៀបបានទៅនឹងសាងបុណ្យ7វត្តដូចនេះអញ្ចឹងទង្វើសប្បុរសធម៌ទាំងនេះហើយដែលបានជួយដល់សង្គមទាំងមូលឲ្យរស់នៅពោរពេញទៅដោយសេចក្តីស្រឡាញ់ទន្ទឹមនឹងនេះដែរយើងក៏តែងតែឃើញប្រជាពលរដ្ឋក៏ដូចជាបុគ្គលល្បីមួយចំនួនតែងតែធ្វើបុណ្យដាក់ទានទៅដល់អ្នកក្រីក្រអ្នកអត់ឃ្លានផងដែរដោយជួយបាទដែលជួយទិញអីវ៉ាន់ពីជនពិចាស់ជរានិងបានជូនជាថវិកាទៅតាមសប្បុរសជនមួយចំនួនទៅពួកគេបាទទាំងក្តីរីករាយមិនថាតែពួកគាត់នោះនៅចិត្តឬឆ្ងាយក៏ដោយដោយឡែកយោងទៅតាមគេហទំព័រ Facebook មួយនារីដ៏ស្រស់ស្អាតឈ្មោះថាជូជូបានបង្ហាញទង្វើដ៏ល្អមួយដោយនាងបានជូនអាហារទៅអ៊ំប្រុសម្នាក់ដែលរូបនាងក៏ធ្លាប់យល់អំពីអារម្មណ៍កាលនៅក្រថាលំបាកយ៉ាងណានោះដែរហើយក្នុងនោះផងដែរនាងក៏បានសរសេរថាអ៊ំក្មួយឲ្យអ៊ំសូមទឹកល្ហុងមួយដែលគេញ៉ាំហើយបានអត់លោកពូធ្វើអ្វីបាទខ្ញុំសួរថាពូយកធ្វើអ្វីបាទពូសូមរបស់សល់លើតុនេះបានអត់ខ្ញុំអត់ទេពូអង្គុយចាំបាទអង្គុយលេងតិចសិនទៅខ្ញុំឲ្យគេយកបុកល្ហុងថ្មីឲ្យអ៊ំបាទក្មួយបាទអ៊ំបាទក្មួយបងស្រីខ្ញុំបុកដាក់ចានរួចជូនគាត់ហូបខ្ញុំនេះពូខ្ញុំជូនពូហូបបាទឃ្លានមកកន្លែងនឹងមកពូខ្ញុំអត់គិតលុយទេខ្ញុំទុកជូនពូអ៊ំបាទអរគុណក្មួយណាស់សម្រាប់ក្មួយមានមួយកាន់តែច្រើនណាស់ក្មួយណាឪពុកគេឪពុកយើងមួយថ្ងៃមួយថ្ងៃចាមួយចានវាមិនក្រទេធ្វើបន់ជាមួយនឹងមនុស្សចាស់បែបនេះទឹកចិត្តខ្ញុំជឿថាអំពើល្អមិនសាបសូន្យចូលធ្វើអំពើល្អទាំងអស់គ្នាណាគួរបញ្ជាក់ផងដែរថាកញ្ញាជូជូនឹងប្រម៉ូទថាបាននឹងប្រម៉ូទថាវិការនឹងសម្ភារៈមួយចំនួនជូនដល់ចាស់ជរាក៏ក្រីក្រតាមសំណពរឲ្យអ្នកដែលមានបំណងចង់ចូលរួមអាចតាក់ទងទៅកាន់រូបនាងផ្ទាល់តែម្ដងតាមរយៈលេខទូរស័ព្ទ0969217808បាទសូមបញ្ជាក់ម្ដងទៀត0969217808និង808ទឹកចិត្តនឹងអំពើល្អមិនសាបសូន្យនោះទេខ្ញុំជឿបាទបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា